តើគ្រឹះស្ថានធនាគារនិងមីក្រូហិរញ្ញវត្ថុមានសិទ្ធិរឹបអូសទ្រព្យសម្បត្តិរបស់កូនបំណុលដែរឬទេបាទមន្ត្រីជាន់ខ្ពស់នៃសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាបានលើកទឹកចិត្តឲ្យកូនបំណុលបាទទៅពិភាក្សាជាមួយនឹងគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុពីរឿងពិតពីរឿងស្មោះត្រង់ក្នុងករណីដែលខ្លួនអស់លទ្ធភាពសងបំណុលដើម្បីឲ្យគ្រឹះស្ថានធនាគារនិងមីក្រូហិរញ្ញវត្ថុអាចផ្ដល់ដំណោះស្រាយជូនសមរម្យប៉ុន្តែហាមដាច់ខាតទៅខ្ចីបំណុលឯកជនក្រៅផ្លូវការដែលមានអត្រាការប្រាក់ខ្ពស់ដើម្បីយកប្រាក់ទៅសងបំណុលនៅគ្រឹះស្ថានធនាគារនិងមីក្រូហិរញ្ញវត្ថុត្បិតថាការខ្ចីបំណុលឯកជនមកក្រៅផ្លូវការអាចប្រឈមមុខខ្ពស់ណាស់នឹងការរឹបអូសទ្រព្យសម្បត្តិរបស់កូនបំណុលជាដើមបាទដោយឡែកសម្រាប់គ្រឹះស្ថានធនាគារនិងមីក្រូហិរញ្ញវត្ថុវិញតើអាចមានសិទ្ធិបារឹបអូសទ្រព្យសម្បត្តិរបស់កូនបំណុលដែរឬទេក្នុងករណីបើកូនបំណុលអស់លទ្ធភាពសងប្រាក់ទៅវិញនោះបាទឥឡូវនេះក្រុមការងារសារព័ត៌មាន Digital Cambodia លំអិតលើរឿងរ៉ាវនេះដូចតទៅបាទលោកកាំងតុងងីប្រធាននាយកដ្ឋានទំនាក់ទំនងនិងជាអ្នកនាំពាក្យសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាលើកទឹកចិត្តដល់កូនបំណុលដែលអស់លទ្ធភាពសងត្រឡប់ទៅកាន់គ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុត្រូវទៅពិភាក្សាដោយផ្ទាល់និងដោយភាពស្មោះត្រង់ដើម្បីឲ្យរកដំណោះស្រាយជូនតួយ៉ាងគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុអាចផ្ដល់ជាជំរើសក្នុងការឲ្យមានការរៀបចំឥណទានឡើងវិញជាដើមទន្ទឹមនឹងនេះអ្នកជំនាញរូបនេះប្រាប់ឲ្យកូនបំណុលជៀសវាងដាច់ខាតមិនត្រូវទៅខ្ចីបំណុលឯកជនក្រៅផ្លូវការដែលមានអត្រាការប្រាក់ខ្ពស់យកទៅសងបំណុលនៅគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុឡើយត្បិតថានេះមិនមែនជាដំណោះស្រាយត្រឹមត្រូវនោះទេផ្ទុយទៅវិញវាអាចនឹងធ្វើឲ្យពួកគេវាន់កជាមួយនឹងបំណុលឬអាចឈានទៅដល់ការប្រឈមមុខនឹងការរឹបអូសទ្រព្យសម្បត្តិផ្សេងផ្សេងពីម្ចាស់បំណុលក្រៅផ្លូវការនោះផងដែរគាត់មើលឃើញពីស្ថានភាពនឹងហើយគាត់នឹងសួរយើងវិញគាត់នឹងសិក្សាជួយសិក្សាយើងថាតើលទ្ធភាពយើងវាអាចបង់បាន 100% ដូចមុនទេប៉ុន្តែនៅសល់ប្រមាណកម្រិតលទ្ធភាពដែលយើងអាចបង់បានគាត់នឹងធ្វើការសិក្សាលើអាហ្នឹងគាត់នឹងអាចផ្ដល់ជំរើសមួយចំនួនទៅបងប្អូនជំរើសមួយដែលគេនិយមប្រើហ្នឹងគឺគេហៅថាការរៀបចំឥណទានឡើងវិញការរៀបចំឥណទានឡើងវិញអាចថាឲ្យបងប្អូនពីមុនបងប្រមាណឥឡូវបងតិចជាងមុនរយៈពេលកម្ចីហ្នឹងវាវែងជាងមុនទៅអញ្ចឹងការបងប្រចាំខែតិចជាងមុនបាទឬក៏ករណីខ្លះគឺថាគាត់ឲ្យផ្អាកឡើងដើមគាត់ឲ្យបងតការមួយរយៈសិនបងតការទៅឬក៏អាចមានជំរើសផ្សេងផ្សេងទៀតអាស្រ័យលើលទ្ធភាពជាក់ស្ដែងរបស់បងប្អូនក៏ប៉ុន្តែបងប្អូនត្រូវបង្ហាញព័ត៌មានពិតដែលអាចឲ្យគេទទួលយកបានគេមានភាពជឿជាក់ហើយត្រូវមានភាពក្លាហាននោះតើបជាដំណោះស្រាយពិតមានប្រសិទ្ធភាពត្រូវការជជែកគ្នាច្រើនមានអំណាចណាស់ច្រើនប៉ុន្តែបន្ទាប់ពីជជែកនេះហើយអ្វីដែលគេដាក់ចេញវានឹងមានប្រសិទ្ធភាពខ្ពស់រឿងដែលដាច់ខាតជៀសវាងសូមកុំទៅខ្ចីលុយបំណុលឯកជនដែលមានអត្រាការប្រាក់ថ្លៃថ្លៃមកសងធនាគារមកសង Microfinance ជំរើសនេះមិនមែនជាដំណោះស្រាយទេវាគ្រាន់តែជាការពន្យាពេលបញ្ហាហើយធ្វើឲ្យបញ្ហានឹងកាន់តែរីកធំពិបាកដោះស្រាយដំណោះស្រាយពិតប្រាកដគឺទៅជជែកគ្នាជាមួយនឹងគ្រឹះស្ថានយើងសាកគិតមើលថាគ្រឹះស្ថានធនាគារមីក្រូហិរញ្ញវត្ថុអត្រាការប្រាក់គេខ្ពស់បំផុតទេប្រាក់ 1.5% ក្នុងមួយខែយើងនៅតែមានបញ្ហាក្នុងការសងយើងនៅមានប៉ះពាល់លទ្ធភាពសងចុះទៅរកឯកជនការគេ 2-3% 5% 10% យើងធ្វើម៉េចនឹងមានលទ្ធភាពសងបានបាទអញ្ចឹងអាការទៅខ្ចីលុយឯកជននេះគ្រាន់តែជាការពន្យាពេលធ្វើឲ្យបញ្ហានឹងកាន់តែធំកាន់តែពិបាកមានភាពស្មុគស្មាញក្នុងការដោះស្រាយទេបាទហើយយើងឃើញបញ្ហាជាច្រើននៅពេលដែលជាប់លុយឯកជនគេបខំមកគាត់លក់កាត់
មានករណីខ្លះគេសឹងកាត់យកទ្រព្យកាត់យកផ្ទះអីជាដើមយ៉ាងណាមិញជុំវិញការរឹបអូសទ្រព្យសម្បត្តិរបស់កូនបំណុលនេះដែរអ្នកជំនាញរូបនេះអះអាងថាទោះបីជាកូនបំណុលគ្មានលទ្ធភាពបង់យ៉ាងណាក៏ដោយក៏គ្រឹះស្ថានធនាគារនិងមីក្រូហិរញ្ញវត្ថុគ្មានសិទ្ធិក្នុងការរឹបអូសទ្រព្យបញ្ចាំរបស់កូនបំណុលនោះទេពោលគឺបញ្ហាទាំងនេះត្រូវឆ្លងកាត់ដោយយន្តការតុលាការជាអ្នកដោះស្រាយនៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុយើងបើទោះបីជាយើងជជែកគ្នារាល់ថ្ងៃថាធនាគាររឹបអូសប៉ុន្តែខ្ញុំសូមបញ្ជាក់ថានៅកម្ពុជាមិនមានច្បាប់ណាដែលអាចអនុញ្ញាតឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុធនាគាររឹបអូសទ្រព្យបញ្ចាំរបស់អតិថិជនបានទេនៅពេលដែលមានបញ្ហាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬក៏ធនាគារគឺត្រូវប្តឹងអតិថិជនខ្លួនឯងឡើងតុលាការប៉ុន្តែអាជំរឿននេះគឺថាវាជាជំរឿនដែលគ្រឹះស្ថានមុនគេអត់ចង់បានទេបាទអត់មានអ្នកណាចង់ឲ្យអតិថិជនខ្លួនឯងមានបញ្ហាទេគឺតែងតែចង់រកដំណោះស្រាយឲ្យមានសិទ្ធិពីហើយការប្តឹងអតិថិជនខ្លួនឯងឡើងលាការក៏អត់ចំណេញគ្រឹះស្ថានដែរបាទអត់មានផលចំណេញទេនៅពេលប្តឹងអតិថិជនខ្លួនឯងឡើងលាការលើកលែងថាករណីដែលចាំបាច់បំផុតទេអញ្ចឹងបើសិនជាមានដំណោះស្រាយផ្សេងគឺគាត់រើសយកដំណោះស្រាយផ្សេងហ្នឹងហើយទៅឃើញថាអ្នកខ្ចីពីគាត់គាត់ចិត្តតែងតែបារម្ភថាអូរពេលដែលគាត់អស់លទ្ធភាពសងខ្លាចគេរឹបអូសយកដីរឹបអូសយកផ្ទះហើយអញ្ចឹងមានថាជាគោលការណ៍ប៉ុនគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដូចជាគេមិនមែនគោលការណ៍ទេគឺច្បាប់នៅក្នុងប្រទេសកម្ពុជាគឺការពារអតិជនតែម្ដងគឺមិនមានគ្រឹះស្ថានណាអាចរឹបអូសទ្រព្យបញ្ចាំឬក៏ផ្ទះសម្បែងរបស់ប្រជាពលរដ្ឋទេត្រូវតែឆ្លងកាត់យន្តការតុលាការបាទហើយយន្តការតុលាការជាក់ស្ដែងនោះទៀតសោតតើតែមានការប្តឹងផ្ដាល់មានអីចឹងទៅតើតែតុលាការហ្នឹងចេញដីកាឲ្យខាងធនាគារមីក្រូហិរញ្ញវត្ថុនឹងឈ្នះទ្រព្យបញ្ចាំហ្នឹងក៏គេមិនមែនកាត់ឈ្មោះមកឲ្យធនាគារហ្នឹងទេណាអត់ទេគឺគេយកទៅដាក់លក់ឡាយឡងជាសាធារណៈបាទលក់បានប្រមាណគេយកលុយមកផ្នែកដែលជាពាក់ធនាគារមីក្រូហិរញ្ញវត្ថុហ្នឹងមកសងធនាគារមីក្រូហិរញ្ញវត្ថុសល់ប្រមាណគេរុញទៅឲ្យអតិជនទេមិនមែនយកទាំងអស់ទេសូមជម្រាបថាបើតាមការបញ្ជាក់របស់លោកកាំងតុងងីក្នុងវិស័យមីក្រូហិរញ្ញវត្ថុបច្ចុប្បន្នមានពលរដ្ឋសងយឺតលើសពី30ថ្ងៃមានអត្រាកើនឡើងដល់ប្រមាណ 7% ដែលចំនួននេះគឺជាកម្រិតខ្ពស់គួរឲ្យកត់សម្គាល់ផងដែរ